ង់នឹងជាអំពីជីវិតកថាយើងអំពីជីវិតដែលយើងមិនរស់នៅសពថ្ងៃណាពូជីវិតរបស់យើងមានច្រើនប្រភេទណាមានច្រើនប្រភេទណាលោកប្រៀបធៀបទៅនឹងដើមរុក្ខជាតិដើមរុក្ខជាតិធម្មតាតែតែមានក្រមផងតែតែមានសម្បកនោះផងតែតែមានស្រាយនោះផងជាពិសេសមានក្លិនទៀតហើយដើមឈើណាដែលអត់មានក្លិនដើមឈើយ៉ាងម៉េចដើមឈើវាឆាប់ពុកវាឆាប់ហុយវាមិនដូចក្លិនទេណាក្លិនគឺថាពិសេសបងសាសាឡាចឹងលោកព្រាបវាមិនជីវិតរបស់យើងនេះព្រាបធៀបនឹងដើមឈើមាន4ប្រភេទមាន4ក្រុមទី1ព្រាបធៀបដូចជាក្រមនៃឈើទី2ព្រាបធៀបដូចជាសម្បកនៃឈើទី3ព្រាបធៀបដូចជាស្រាយនៃឈើហើយទី4ព្រៀបធៀបដូចជាក្លំនៃឈើមាន4ប្រភេទយ៉ាងណាមិញការរស់នៅរបស់សត្វបានលោកថាមនុស្សយើងណាក៏មាន4ប្រភេទដែរប្រភេទទី1លោកហៅថាបបដេកាជីវតៈប្រៀបដូចជាសម្បកនៃឈើប្រភេទទី2លោកព្រៀបធៀបណាដូចជាមួយទី1ក្រមនៃឈើទី2សម្បកសម្បកអរតចៈតចៈជីវតៈព្រៀបដូចជាសម្បកនៃឈើហើយទី3លោកថាភគុជីវតៈព្រៀបធៀបដូចជាស្រាយនៃឈើហើយទី4សារៈជីវតៈគឺក្លំក្លំនៃឈើមាន4ប្រភេទក្នុងលោកតែតែមានអញ្ចឹងបើមិនមានក៏ព្រះលោកមិនចាយនោះដែរគឺតែតែមានទូទៅអញ្ចឹងទៅទីណាក៏ដោយទៅទីតំបន់ណាក៏ដោយតែតែមានទូទៅអញ្ចឹងក៏ប៉ុន្តែពិសេសគឺក្លំក្លំនេះឈើដូចជាពិបាករអាដើមឈើយើងមើលមិនងាយដើមឈើណាដាក់ក្លំបានល្អណាមិនងាយទេវាច្រើនតែអីច្រើនតែកមោច្រើនតែសម្បោពីច្រើនតែមានច្រើនទៅស្រាយផងដែរប៉ុនក្លំដូចមិនសូវជាជាមានប៉ុន្មានឯងឥឡូវជីវិតរបស់យើងប្រៀបដូចជាប្រមោនៃឈើយ៉ាងណាគឺថាមនុស្សយើងបុគ្គលមួយចំនួនមានសភាពក្រៃក្រងរោព្រឹកខ្វះលាជរលាជខ្វះព្រឹកគ្មានគុណធម៌ណែអត់មានគុណធម៌ទៀនក៏គ្មានសិលក៏គ្មានសមាធិក៏គ្មានអត់មានទាំងអស់គិតដល់ទៅចង់រស់ចង់សុបាយយ៉ាងប៉ុណ្ណឹងហើយអត់មានគិតពីរឿងបន់ទៀនភាវនាកុសលអីអត់ទេគិតធ្វើម៉េចឲ្យតែមករស់ហើយញោឆ្ងាញ់ហើយរស់សុបាយឲ្យតែមករស់ឲ្យសុបាយគឺអស់ហើយអត់មានអីតទៀតទេថាអស់ចាហើយ
បើបានសុបាយផងបើបានគោះហោឆ្ងាញ់ផងគឺថាអស្ចារ្យត្រឹមប៉ុណ្ណឹងណាហើយរមបានជីវិតប្រៀបដូចជាកមោឈើនោះចង់បានប៉ុណ្ណឹងហើយវាមិនបានទៀតរមមុខខ្វះក្រោយរមក្រោយខ្វះមុខខ្វះព្រឹកខ្វះល្ងាចនឹងមកពីអ្វីថាមកអំពីគ្នាវាខ្វះបន់ខ្វះពូជណាខ្វះពូជអ្នកមាននឹងជីវិតមាននឹងនៅក្នុងលោកយើងឃើញមានអញ្ចឹងទី2លោកហៅថាតច្ចជីវតាជីវិតប្រៀបដូចជាសម្បត្តិនៃឈើជីវិតបុគ្គលនោះគឺថាក្រាន់បើជាងកំហបន្តិចដែរណាគឺថាសម្បត្តិវាក្រាន់បើជាងកំហណាក្រាន់បើយ៉ាងម៉េចជីវិតបុគ្គលនោះចេះធ្វើទៀនចេះរក្សាសាលចេះធ្វើទៀនរក្សាសាលប៉ុន្តែប្រាជ្ញាមានតិចណាស់ឃើញគេមកវត្តមកវត្តគេទៅឃើញគេធ្វើបុណ្យធ្វើគេទៅណាគេធ្វើអីធ្វើទៅតាមគេអញ្ចឹងទៅគេថាញៀនវិបយុទ្ធណាញៀនប្រកបដោយគ្មានបញ្ញាគេឃើញគេធ្វើអីធ្វើតាមគេអញ្ចឹងទៅឬគេថាបានបុណ្យក៏បានបុណ្យតាមគេអញ្ចឹងទៅមកតាមគេតាមឯងណាបងមិនតែប៉ុណ្ណោះចេះកសាងវត្តវាសាលារៀនស្ពានសាធារណៈចេះធ្វើចឹងចេះជួយថែរក្សាសាសនាតទៅទៀតជីវិតប៉ុណ្ណឹងលោកឲ្យឈ្មោះថាត្រឹមតែជាសម្បត្តិនៃឈើនេះត្រឹមប៉ុណ្ណឹងចេះរក្សាសិលចេះធ្វើទានចេះកសាងរបស់សាធារណៈមានសាលាមានកុដិមានពហិមានផ្លូវជាដើមឡាក់ឡាក់អានឹងលោកចាត់ទុកត្រឹមតែជាសម្បកនៃឈើទេបាទហើយនៅក្នុងលោកមានច្រើនណាស់មានច្រើនចេះចឹងណាត្រឹមដំណាក់ទានដំណាក់សិលអីចឹងទៅមិនតន់អីជាជំរឿអីទេបាទជីវិតមួយទៀតបកគលមួយទៀតដល់ស្រ ாய் ហ្នឹងបលាភពុជីវតាជីវិតនឹងស្រ ாய் ស្រ ாய் មិនជីវិតបកគលចេះចម្រើនសមថៈកម្មដ្ឋានណាគឺលោកចេះចម្រើននៅសមថៈទាំង40កម្មដ្ឋានហ្នឹងឯងដែលយើងបានសូត្រនេះមានអនុសតិ10កសិណ10អសោក10អរោប4ធាតតុវគ្គឋានមួយនឹងអាហារេបតកោមួយទាំងអស់40ណាគឺចេះចម្រើនគ្រប់បានរហូតដល់សមាបត្តិទាំង8មានបឋមឈានទុតិយឈានតតិយឈានចតុតឈានអកាសានัญចាយតនៈឈានវិញ្ញាណัญចាយតនៈឈានអកញ្ញញ្ញាយតនៈឈាននិងនេវសញ្ញានិយសនៈសញ្ញាយតនៈឈានដល់ប៉ុណ្ណឹងលោកចាត់ថាត្រឹមពិស្រ័យទេសមាបត្តិ8ខ្លាំងណាស់ផងយើងរងមិនងាយនឹងណាមានធ្វើបានទេកម្រណា
ហើយជាបាតរបស់វិបស្សនាផងជាបាតរបស់អភិយាទៀតណាអភិយាផ្នែកទឹកវិជាទឹកមើលឃើញរូបប្រែតសុរកាយឃើញទេវតាអន្តរព្រំដឹងចិត្តរបស់អ្នកដតីមានរិទ្ធណាណាគឺអភិយាគឺការដឹងដល់ក្រៃលែងទៀតនៅប៉ុណ្ណឹងហើយនៅថាត្រឹមតែស្រាយជាយើងសប្ដាហ៍នេះបានយ៉ាងណាទៅហើយបាញ់ចាត់ទុកជាត្រឹមកមរឬមួយត្រឹមរបបមើលទៅអូបានស្រាយស្រាយក៏សមាបត្តិ8អភិញ្ញា5ណែមាននេះមិនងាយទេងាយរកទេណាណែត្រឹមបឋមជាតិនឹងងាយនឹងធ្វើកើតបើយើងនៅជពៈជប៉ិនវិញបោអីហ្នឹងឃើញទេបានតែកមោបានហ្នឹងអូបានទៅកមោឲ្យលឺសបោបានសបោតិចទៅដល់យកសបោទៅហើយខំឲ្យបានសបោទៅចុះអញ្ចឹងព្រោះកមោធ្វើអីក៏កើតទៅក៏កើតទៅក៏កើតព្រមឲ្យតែដុតក៏ដុតកើតដែរបាតិកាអីកមោហ្នឹងគេយកបោះចោលហ្នឹងនេះបានសបោគេយកទួសទៅឆ្នាំវាធ្វើអីហើយបានខ្លះកាលណាកមោហ្នឹងក៏ដូចគ្នាដែរអូឆ្នាំបានគឺឆ្នាំបានដែរកាលណាបងខំឲ្យបានសបកទៅបើមិនបានស្រាយណាពួកស្រាយទៅតាំងណាមិនងាយណាធ្វើបាននេះប្រជាជនពួកវិជ្ជាជប៉ុនហ្នឹងចំណងវាតាក់កផងវាតាក់ដៃផងវាធាក់ជើងផងតាក់លិចតាក់តាប់ធ្វើឲ្យជាប់ប្រញាប់ទៅណាមិនរួចណាឥឡូវយើងគិតមើលយើងត្រឹមតែមកប៉ុណ្ណឹងណាស្រួលនឹងលួចដឹកផ្ទះឲ្យក៏មិនដឹងអឺអ្នកកូននឹកចៅក៏មិនដឹងមកប៉ុណ្ណឹងសោះណានិយាយស្វ័យរហូតដល់រាប់ខែរាប់ឆ្នាំហ្នឹងណាត្រឹមតែ4 10ថ្ងៃបែកចិត្តហ្នឹងបែកដួចរត់ទៅផ្ទះខ្លះហើយមើលទៅបែកវាតាមមើលទៅនិយាយញឹមញឹមបែកវាណាមើលទៅរត់ទៅផ្ទះរត់ទៅនឹកកូននឹកចៅហ្នឹងប៉ុណ្ណឹងសោះចុះទម្រាំរាប់ខែទម្រាំរាប់ឆ្នាំទម្រាំរាប់លែងឃើញមុខគ្នានោះមកដឹងជាយ៉ាងណាទេណែតើជីវិតដែលហៅថាដល់ថ្នាក់ស្រាយឈប់ជាប់ហើយផ្ទះក្រណផ្ទះទៅចុះកូនត្រឹមតែកូនទៅចុះបាយគ្នាក៏មិនជាប់ជួបគ្នាក៏មិនជាប់ហើយយើងជួបគ្នាក៏ជាប់បាយគ្នាក៏ជាប់ជាប់វាមិនលើតែពេលដែលជួបគ្នាអូញញឹមញែមណាណែសបាយហើយតើដល់បែកគ្នាយ៉ាងម៉េចសេចក្តីសោកសេចក្តីអឡោះអឡៃកើតមានឃើញជួបក៏មានទុក្ខអាប្រត់ប្រាស់វិញក៏មានទុក្ខទុក្ខទាំងអស់ថាប្រត់ប្រាស់ទៅវាទុក្ខអាជួបវាទុក្ខដែរមិនក៏ថាទុក្ខពុទ្ធនៅពេលណាសម័យណាដែលជួបគ្នាមិនសុខសោមនស្សឯណាដោយការការជួបតាមផស្សៈផស្សៈព្រះសម្ដែងថាជាទុក្ខមិនជាសុខទេជាទុក្ខញញឹមញញែមជាប់ចិត្តណែជាប់ចិត្តណាមិនចាំបាច់ពោលរហូតដល់ស្ត្រីបរោះត្រឹមតែកូនចៅក៏យើងជាប់ចិត្តដែរនិយាយស្បៃដល់ស្ត្រីបរោះហ្នឹងមែនណាជាប់ចិត្តចឹងអាហ្នឹងទុក្ខឲ្យសោះជាទុក្ខតរបែកទុកទៀតជួបហើយទុកហ្នឹងអាបែកទុកទៀត
ហ្នឹងហើយអញ្ចឹងជីវិតដែលគេបានស្រាយណាហេតុអីបានគេបានបឋមវិជ្ជាទុតិយវិជ្ជាតតិយវិជ្ជាពួកគេឡើងចោះចំពាក់ឡើងចោះចំពាក់របស់ខាងក្រៅឡើងចោះចំពាក់រូបឡើងចោះចំពាក់សំឡេងឡើងចោះចំពាក់ឡានឡើងចោះចំពាក់រស់ឡើងចោះចំពាក់ផលពាក់ពូលអាចារ្យគឺកាមគុណទាំង5ឯងរូបសំឡេងក្លិនរសផលពាក់ដែលជាទីពេញចិត្តដែលជាទីគប់ចិត្តដែលជាទីត្រេកអរដែលជាទីប្រាថ្នាដែលជាទីរីករាយឈ្មោះថាកាមគុណទាំង5ណាហើយសត្វលោកទាំងឡាយជាប់អាហ្នឹងហើយលោកថាកាមគុណហ្នឹងជានុយរបស់មាជាអវិស្របស់មាជានុយណានុយយើងនឹងស្រាប់ហើយយើងដឹងណានុយគឺសម្រាប់តែគឺសម្រាប់តែដូចយើងចောက်ខ្លាំងទូចគេដាក់នុយហើយត្រៃយើងមិនដឹងទៅស៊ីនុយគឹបជាប់យ៉ាងណាមិញសាដូក៏យ៉ាងនោះដែរតែយើងជាប់ចម្ពាក់រូបជាប់ចម្ពាក់សំឡេងជាប់ចម្ពាក់ផ្លិនជាប់ចម្ពាក់រសជាប់ចម្ពាក់ផលតពៈឈ្មោះថាយើងស៊ីនុយរបស់មាអ្នកកាលណាស៊ីនុយរបស់មាបែរមាយកទៅត្រាំត្រូវការរបស់វាហើយជាប់តែហើយណាគេចង់ធ្វើអីក៏បានណាចឹងចំណុចសំខាន់គឺយើងត្រូវដឹងចឹងត្រូវដឹងហើយមិនត្រឹមតែដឹងហើយលះទៀតនឹងជាឧបសគ្គធ្វើឲ្យរារាំងមិនឲ្យយើងទៅមុខបានរូបណារូបណារូបកូនក្តីរូបស្រីក្តីរូបប្រុសក្តីរូបក្តីក្តីរូបអ្នកដទៃទាំងអស់ក្តីរូបអ្វីដែលថាពេញចិត្តរូបដើមឈើក្តីរូបអ្វីផ្កាយក៏ដោយនឹងគេឲ្យឈ្មោះថាការជាប់ចម្ពាក់ដែលយើងជាប់ចម្ពាក់ណាណាជាប់ចម្ពាក់កូនជាប់ចម្ពាក់ដៃជាប់ចម្ពាក់ញាតអានេះឲ្យឈ្មោះថាអន្តៈរបស់មាសអន្តៈហើយញាតយកពុទ្ធបរិស័ទអត់បានសិក្សាបានរៀនសូត្រអត់ដឹងទេធ្វើម៉េចឲ្យតែគេស្រឡាញ់អញឲ្យតែគេនឹងសរសើរអញឲ្យតែគេរាប់អានអញអាចនឹងជាប់ណាជាប់យ៉ាងនេះជាឧបសគ្គតធោះត្រូវដោះត្រូវដោះហើយបើមិនដោះទៅមុខមិនរួចទេចឹងតែបើយើងមិនដោះវានៅតែជាប់ចឹងយើងត្រូវតែដោះចេញបើមិនដោះចេញស្លាក់ដើមកហ្នឹងហើយដោះទៅណាមិនរួចទេយើងត្រូវដោះណាហើយនៅរងធម៌សង្ឃៈកម្មដ្ឋានត្រូវដោះចឹងត្រូវដោះមិនឲ្យជាប់ចម្ពាក់រូបមកជាប់ចម្ពាក់សំឡេងមិនឲ្យជាប់ចម្ពាក់ក្លិនមិនឲ្យជាប់ចម្ពាក់រសមិនឲ្យជាប់ចម្ពាក់ផតពៈធ្វើម៉េចមិនឲ្យជាប់ណាចូលដឹងនៅមកនេះវិញចូលដឹងចាញ់ដឹងចិត្តតែចម្រើនរឿយរឿយទៅរហូតចិត្តជាប់នឹងខ្យល់វិញពីដើមយើងចិត្តជាប់នឹងកាមគុណ
ជាប់ចិត្តរូបដីជាប់ចិត្តរូបកូនណាជាប់ចិត្តសម្លេងដីជាប់ចិត្តសម្លេងកូនឬអ្នកដតីចម្រៀងអីណាតែឥឡូវយើងមកជាប់ចិត្តជាមួយនឹងខ្យល់វិញដោះវិញណាដោះមកកន្លែងនេះនៅពេលណាសម័យណាចិត្តយើងជាប់ជក់នឹងខ្យល់ដង្ហើមចេញជាប់ជក់នឹងដង្ហើមចូលពេលនោះយើងដោះលះយើងមិនជាប់ចិត្តវិញការដែលមិនជាប់ចិត្តនឹងហើយជាធរដល់ប្រសើរជាធររួចខ្លួនឥឡូវយើងមិនទាន់រួចខ្លួនយើងធ្វើឲ្យរួចខ្លួនយើងរងថានេះជាអន្ទាក់ណាជាអន្ទាក់របស់វាណាយើងត្រូវដោះគ្រប់គ្នាពីដើមយើងពេញចិត្តមែនពេញចិត្តសក់ស្អាតពេញចិត្តនឹងរោមស្អាតកញ្ចក់ស្អាតធ្មេញស្អាតស្បែកស្អាតរូបរាងស្អាតទាំងអស់ពេញចិត្តទាំងអស់មិនថាឡើយសូមបីតែសត្វឥរិឆានសូមបីតែឆ្កែក៏ថាស្អាតដែរឆ្មាក៏ស្អាតស្អាតទាំងអស់ពេញចិត្តទាំងអស់តែឥឡូវនេះយើងបែរត្រឡប់វិញថាឈប់ស្អាតទាំងអស់សក់ក៏មិនស្អាតរោមក៏មិនស្អាតក្រចកក៏មិនស្អាតស្បែកក៏មិនស្អាតមិញក៏មិនស្អាតអ្វីទាំងអស់សុទ្ធតែជារបស់បាបនៃកូនរបស់មិនស្អាតទៅវិញនេះបានយល់ដោតថាហើយប្រការណាមិនដោចឹងទេនៅតែខុសរហូតមកជីវិតតាំងពីកើតរហូតទៅដល់ចាស់វិញអត់ផ្លាស់គំនិតផ្នែកនេះវាមានយូរមកហើយអត់ផ្លាស់ចឹងខុសមួយជីវិតមិនថាខុសគេខំបកើតកូនគេផងគេខំស្រឡាញ់នេះស្រឡាញ់នោះផងថាគេខុសហើយតែនោះសំដែងថានឹងជាទូកជាមីរូបជាមីសំឡេងជាមីក្លិនជាមីរសជាមីផលប្រយជាមីមានស្មោះពាក្យថាមារៈមារៈថាសម្លាប់សម្លាប់កុសលมันឲ្យថាកុសលបានណាជាប់ចិត្តនឹងវាពាក្យថាមាវាជាសត្រូវជាខ្មាំងហើយយើងរាប់អានខ្មាំងរាប់អានសត្រូវវាសពឬទុកបើយើងរាប់អានបាបជនអញ្ចឹងណាវាសពជាទុកមិនឆ្លើយជាទុកចុះបើដឹងជាទុកនឹងគិតយ៉ាងម៉េចគិតដាក់ណាដែលនៅនេះមិនថាទេថាខ្ញុំដាក់ចោលហើយអត់បានព័ត៌សោះថា1000ដងក៏មិនបានដែរតរនេះចូលដាក់ចាញ់ដឹងណាឲ្យចិត្តជាប់នឹងកម្មដ្ឋានណាមួយដោះចិត្តទាំងនេះតរតែបដិបត្តិតរតែធ្វើតរតែអនុវត្តនឹងបានមិនត្រឹមតែបួងសួងដុតធូបអស់មួយដុំ10ដុំ100ដុំក៏ដោយចូលមកខ្ញុំលះបានកុំឲ្យជាប់ជំពាក់អ្វីអ្វីទាំងអស់ហើយកុំធ្វើគ្រាន់តែបួងសួងឲ្យប្រាថ្នាហ្នឹងទៅណាគ្មានបានកាយទេអត់បានគុណប្រយោជន៍អត់លះបានទេអញ្ចឹងដូចត្រាដែលយើងបដិបត្តិណាបដិបត្តិគឺអនុវត្តអញ្ចឹងព្រះធម៌វាមាន3ចំណែកមួយហៅថាបរិយត្តិ
ទី2ហៅថាបដិបតិទី3ហៅថាបដវេធៈបរិយតេយើងរៀនសិក្សាអន្តិសោតហ្នឹងហើយអ្នកមោតសាធិតវៈតោអិតិភិសោស្វាខាតោអេមេសុតាំងអេកាំងសម្បយ៉ាងអីចឹងណាចេះសោតមួយសោតពីរហៅថាបរិយតេការទន្ទេញសោតទៀតឲ្យចាំយោមនសការៈតោបដិបតិគឺបដិបត្តិតាមដោយពេលនេះឲ្យបដិបត្តិថាចូលឲ្យដឹងច្បាស់ទៅចូលចាញ់ឲ្យដឹងច្បាស់ទៅចាញ់ឲ្យដឹងច្បាស់ឲ្យដឹងតន់ឲ្យរលឹកតន់នៅការដកដង្ហើមចាញ់និងការដកដង្ហើមចូលនេះឈ្មោះហៅថាបដិបត្តិចុះបដិវេធៈគឺជាទទួលផលបានដល់ធ្វើច្បាស់នៅផលដែលយើងនៅការដែលយើងបដិបត្តិបានមិនបាច់ឃើញអស់ទៅសូន្យទៅគ្មានអ្វីដំណល់នៅសង្ខារទាំងឡាយឃើញតែបៃធ្លាយនឹងឃើញត្រឹមតែការកើតឃើញត្រឹមតែការរលត់របស់សង្ខារទាំងឡាយទាំងប៉ុណ្ណោះអត់មានឃើញអ្វីបន្តិចបន្តួចឃើញតែបាយព្រេងតើឃើញអញ្ចឹងយ៉ាងម៉េចចិត្តយើងអត់ជាប់ជំពាក់នេះជាផលផលបានមកយើងមិនជាប់ជំពាក់យើងមិនមានលោភៈមិនមានទោសៈមិនមានមោហៈនេះជាផលនៃការបដិបត្តិហៅថាបដិវេធៈនឹងឃើញអនិច្ចំថាមិនទៀងឃើញទុក្ខំទុក្ខឃើញអនត្តាថាអ្វីអ្វីទាំងអស់មិនមែនជារបស់ខ្លួនគឺអញ្ចឹងឲ្យឈ្មោះថាបដិវេធៈបានសម្រេចមគ្គនិងផលហ្នឹងមគ្គក៏បីចម្រើនណាអូអញ្ចឹងធរនេះគឺថាបញ្ជាក់ពីជីវិតរបស់យើងអញ្ចឹងចុះជីវិតមួយទៀតថាខ្លាំនោះជីវិតវាមិនដែរហៅសារៈជីវតៈសារៈជីវតៈនេះជីវិតនោះនឿយណាយនៅក្នុងសង្ខារទាំងឡាយនឿយណាយក្នុងលោកយើងនេះនឿយណាយនឹងការកើតនឿយណាយនឹងការចាស់នឿយណាយនឹងការឈឺនឿយណាយនឹងការស្លាប់នឿយណាយក្នុងវដ្តដាក់ណាវដ្តដាក់នឿយណាយបើកាលណានឿយណាយចឹងហើយត្រូវតែរកច្រកចាញ់ណាឃើញទុះរបស់សង្ខារទាំងឡាយទាំងពួងជាទុះឃើញទុះរបស់សង្ខារទាំងឡាយទាំងពួងមិនទៀងឃើញទុះរបស់សង្ខារទាំងឡាយមិនមែនជារបស់ខ្លួនក៏នឿយណាយកាលណានឿយណាយហើយប្រាជ្ញាសម្រេចកាលណាប្រាជ្ញាសម្រេចហើយរមែកលែងជាប់ចំពះឃើញចឹងអញ្ចឹងលោកត្រាតែមកបប្របត្តិតាមផ្លូវដែលព្រះមានភាកលោកដើរមកហើយគឺអាថាំគិកមៈទាំង8មានសម្មាទិដ្ឋិសម្មាសង្កប្បៈសម្មាវាចាសម្មាកម្មន្តៈសម្មាអាជីវោសម្មាវាយាមោសម្មាសតិនិងសម្មាសមាធិសរុបមកខ្លីគឺសិល1សមាធិ1បញ្ញា1នេះមកហ្នឹងនឿយណាស់បប្របត្តិអនុវត្តតាមបានសម្រេចមគ្គនិងផលមានសោតាបត្តមគ្គសោតាបត្តិផលសក្កទាគាមិមគ្គ
ัตติยกิมิผลอนาคิมิเมฆอนาคิมิผลอรหัตตเมฆอรหัตติผลนี่บาชื่อว่าสาระจีตตะชีวิตมีคลัมสาเนี่ยมีคลัมสาจังมันเกรอบานนี่ชื่อคลัมเอ้ยให้ยืนจะดักจะดับซ้อมนะติดถึงกับโรบานคลัมจะถึงซ้อมถ้าชีวิตยืนบนบางต้องไปจุ้งนะโดยจะประสมาสัมปุตได้อรหันต์ได้เมนโลกอสางแต่เจียเต้ที่จะเจียนะนักมาใส่กันอย่างใจบานสุไรสาวตาสกเทียโดยเนียนมหาบาสิกาบิสิกขานั่งเม้นก่อสร้างไปเจียนนะจะเราหนักมันบานจังยืนถึงซ้อมไปจากการนายยืนถึงซ้อมยืนมีอกปั้นอยู่ใส่เติมบกเตียนให้ประการนายยืนอัดบานซ้อมเต้ให้ตรมาปัฒนาเท้าเอาจูบหนุ่มแปรชบานเอาไปท้อเตียนก่อนมันเพื่อสารกรมันจะสร้างเพียงเดียกอาทิตย์ดอดถูกจับวงสวงเลยจ้อยุ่งแปรสบานถอยนั้นบางยังมันเถื่อมากไอ้นะโดยยืนแจ้งพัฒนาพาร์โดยยืนจำมันพาร์สไรเวอร์นะไอ้ยืนมันตื่นโตตื่นตุ้งตื่นซาตื่นปลัวจะถ่ายส่งสไรเวอร์บางพาร์เช้าหน้าบางเป็นจังโรคทั้งเป็นกรมเถื่อทำไมบางอาบานเนี่ยจำเตือนกับเถื่อเพื่อจึงกบพงเถื่อน่ะเจ้าดังใจดังกบไอเจ็ดจอบไอต่ออ่ะไอเฮอาตนาวเนียทาวกลุ่นไอปีเปิงกลุ่นนะจังมานุธาเนี่ยจังหลายเตร์สไบโรตีเปิงกลุ่นเตอร์ตีเปิงคือมาตีเปิงใช่ไงยังเคยตีเปิงระหว่างนั้นเตยเมื่อตั้งปีโกลโครชมาตั้งปีเจโดจิตาเยอะเมื่อก่อนเตอร์ไว้โยไอตัวบ้านเมื่อย่อยตัวบางเมื่อนานวิถีขยมโยกเกาตัวตาบ้านเดือดปีน่าจะสมัยน่าจะสลับขยมโยตัวบางขยมสลันนะเมื่อเราไปน้องลูกสลันเดือดเกาเดือดจ้าวเท่สู้โยตัวบางเนี่ยสลันถ้าอ่อนถูกเดียร์ปัญญาจำให้มันกระชวมมันดันถ้าอ่อนได้โยเท่าอื่นบางได้ฉันมันกระชวมแล้วก่อนเอาเมาฝีไงดุนดึกเจ้าตาหายดุนดึกเกาตาหายถ้าบ่ของปีโมหะเลยบ้างโมหะคือการวิ่งกับร้อนกับร้อนสเตย์บ่อยเยอะนะคือท่าอ่ะคือเชี่ยวท่าบ้านคือการแจ้งดังเยอะบางเยอะเราบางเยอะเอาโรคเราจะยังเคยเตะจะต้องมาไม่หรือไม่จะมานั่งนะเปียจักจะตายท่าเนอะเกาหนึ่งมาตายโดยที่ไอ้เตะโดยสบายได้ยังไงอันนั้นทำไม่ไม่จะมาในทอนั่นนิเตนวัดที่อาจารย์นั่นแต่อาจารย์นั่นเพย์รอมนานุเด็กด่านุไว้เนี่ยเพย์รอมดึงเกี๊ยสมานะมันทักลวดเยอะเนี่ยเพย์รอมโก้เพย์รอมได้เพย์รอมยืดเพย์รอมทรวดเพย์เพย์ตัวยังเกินเหมือนเพย์ยังน่าได้บุญเอานิจหายจำเพย์ไอ้แม่เนี่ยแต่การเอาเพย์จอมแต่ออกเทียนะออกเหมือนบอกออกจัดเลยจะติดเตาอยู่ยุกไก่เตาได้ยิ่งติดเตาบ้านนี่คนไหนนึกเตี้ยจากไปนึกเตี้ยอดเมียน้ำมืออดเมียน้ำมือตรอบอดเมียน้ำมือนิดมือนุ่มตีนกายเตาบ้านเตาผมเตาไอ้ผมเตาไอ้ในจะมาทอกีเตาไว้
យកបន់ទៅហើយទេទេបាននេះកូនខ្ញុំចៅខ្ញុំមកមកជិះទៅមិនហ៎បានទេអត់ទេកុំខត់បាននេះតាមយៈថាកម្មត្រទីបំផុតណែយកបាលទៅស្រួលណាទៅពេលស្លាប់ណាស្រួលថាណាឯងមកជីវិតបានធ្វើអីខ្លះខ្ញុំមិនបានធ្វើអីទេរវល់អើយរវល់រវល់នៅមើលកូនរវល់អីរវល់មើលកូនរវល់មើលដៃរវល់មើលចៅរវល់មើលផ្ទះរវល់អើយរវល់ចិត្តយ៉ាងម៉េចបានរវល់ចឹងទៅបានជាបានការណាយប់រៀនដាក់ចូលឲ្យដាក់មិនដាក់ចូលខ្លួនឯងតែកុំខុសនេះខុសមកពីអ្នកណាហ៎ជាគិតកុំខុសនេះតើខុសមកពីអ្នកណាខ្ញុំខុសអ្វីគឺថាខ្ញុំខុសអ្វីយប់រៀនគេសួរថាខ្ញុំខុសអ្វីបើខ្ញុំរវល់រវល់ម្លឹងដឹងថាឲ្យខ្ញុំខុសទៀតឯងណែឲ្យខ្ញុំខុសទៀតឯងយ៉ាងម៉េចខ្ញុំកើតមកខ្ញុំបម្រើគេអស់ប៉ុណ្ណឹងហើយឲ្យខ្ញុំខុសទៀតកំហុសនេះមិនមែនមកអំពីដៃមកអំពីកូនមកអំពីអ្នកដទៃទេខ្លួនឯងខុសដល់ខ្លួនឯងកំហុសនេះខុសដល់ខ្លួនឯងណាបំបន្ទោសអ្នកដទៃការបន្ទោសអ្នកដទៃគឺយើងខុសខ្លួនយើងធំហើយគឺខ្លួនយើងទៀតដែលចងខ្លួនយើងនោះចិត្តគេវានៅតែត្រឹមចិត្តគេចិត្តអ្នកដតីទៅមកចិត្តអតីរូបគេទៅមករូបដតីប៉ុន្តែយើងចិត្តយើងទៅពួកជាមួយមិនតន់ជួបឲ្យជួបជួបហើយដោះស្រាយចិត្តយើងចង់ជួបចង់បានតទៅពេលដែលជួបហើយយ៉ាងម៉េចបាត់មុខម្បានដោះស្រាយចិត្តវាស្អាតជាប់គ្រោះថ្នាក់យោមបាទាញតាមយៈថាកម្មទៅទូកំហុសនេះមិនមែនមកអំពីអ្នកណាធ្វើឲ្យទេកំហុសនេះខុសពីព្រោះខ្ញុំខ្លួនឯងនេះរឿងនេះក៏បន្ទោសគេណាខុសកំហុសពីរឿងខ្ញុំទេចាំមានតែផ្លូវដោះស្រាយមកចេញមួយទៀតហ่ะឆាប់ប្រញាប់ប្រញាល់ដោះលួចចុងក្រោយជីវិតរបស់យើងមិនដឹងប៉ុន្មានទេបើយើងមិនរត់ច្បាស់តែគ្រោះថ្នាក់អញ្ចឹងយើងប្រញាប់ប្រញាល់លះចោលអត់ដឹងថាអ្វីអ្វីទាំងអស់នៅជុំវិញខ្លួនយើងនេះសត្វតាជាការស្រមៃទេសត្វតាជាការយោសោទេមិនមែនជារបស់ពិតទេទីថាកោតពិតទៅទីថាប្តីពិតទៅអូប្តីពិតអញ្ចឹងចេះងប់ដែរមើលពិតវាមិនងប់ទេមែនទេបន្តែវាមិនពិតសត្វតាជារបស់កុហកហើយយើងចាញ់បោកចេះតែជាប់ទៅទីគេទាំងយើងមែនហេតុតែមិនដឹងធម៌ជាម្ចាស់ល្អអត់ដឹងធម៌ធម៌សំដៅថាមែនទេអ្វីអ្វីជុំវិញខ្លួនយើងសត្វជាការសម័យដូចជាការរស់ទេគ្មានអ្វីដែលជារបស់ខ្លួនមិនដាច់ទេអត់មានទេចឹងយើងគួរតែប្រញាប់ប្រញាល់ឆាប់ឲ្យ
ឡោះមែនតើឥឡូវភ្លើងកំពុងតែឆេះហើយកំពុងដុតហើយសម័យហ្នឹងភ្លើងអីភ្លើងចរិយាភ្លើងជាតិភ្លើងចរិយាណាចាស់ចរិយាជាតិទីកំពុងតែដុតហើយហើយបើយើងមិនប្រញាប់ប្រញាល់អូចាំកូនឲ្យការអួយទៅអីចាំមកឯងចាំមកអួយព្រលនេះទួយព្រលនោះទៅឯងមួយថ្ងៃទៅបាត់មួយខែទៅបាត់មួយឆ្នាំទៅបាត់ពីវេលាវាចេះចាំយើងឯងដល់ចេះចាំវាចេះទៅមុខរហូតដូចជាទឹកហូរនេះធ្លាក់មកពីលើភ្នំហើយមិនដែលចេះហូរពីខាងក្រោមឡើងលើភ្នំវិញទេចេះតែហូរដាប់រហូតដល់ចប់តាមមិនបញ្ញាបញ្ញាឆាក់ទឹកអស់ដូចជាផ្ទះកំពុងមកឆាក់ភ្លើងអញ្ចឹងព្រោះឡាយដារោម្ចាស់ណាដល់ផ្ទះអញអ្នកណាដល់ផ្ទះអញដារោណាព្រោះតែដារោផ្ទៃអស់ឆាក់ទឹកអត់មានមិនសល់ហើយបន្តិចបន្តួចនេះមិនដឹងថាឆាក់អញ្ចឹងបញ្ញាជួននៃវ័នហើយនៅមានប្រមាណសល់ប្រមាណក៏បានខ្លះដែរវាមិនទៅទេតែមិនតែយ៉ាងណាមិញយើងកំពុងតែមានជីវិតប៉ុណ្ណេះនៅតែទួចណាស់ប្រញាប់ប្រញាល់រត់ចេញអំពីភ្លើងហ្នឹងរត់ចេញបើរត់ចេញគ្រោះថ្នាក់យ៉ាងក្រៃលែងវាលវត្តសំសាររោគពីបំផុតពុំបំបានទេកើតហើយចាស់ចាស់ហើយឈឺហើយស្លាប់រោគពីបំផុតបិណ្ឌផុតទេបងផុតនោះត្រាតែយើងមិនជាប់ចំពាក់ហើយធោះនេះសំខាន់នឹងផុតគឺបញ្ញារបស់យើងទេមិនមែនថាឲ្យរត់ចោលប្តីទៅឲ្យរត់ចោលកូនទៅឲ្យរត់ចោលប្រពន្ធទៅឲ្យរត់ចោលទ្រព្យទៅអាហ្នឹងបាត់ល្អមែនទេប្រាជ្ញារបស់យើងបញ្ញានឹងបញ្ញារបស់យើងមិនជាប់ចំពាក់ធ្វើម៉េចឲ្យជុលឃើញថាអ្វីអ្វីទាំងអស់សុទ្ធតែជារបស់សក្ដិសូនទៅទេអាត្មាអញមិនគួរជាប់ចំពាក់ដូចជាយើងស្លៀកពាក់ផ្អាវអញ្ចឹងស្លៀកដើម្បីក្រាន់តែដំការពារមុខរបោមសំភ័កក្តៅត្រជាក់តែប៉ុណ្ណឹងឲ្យអាត្មាអញថាអាវស្អាតណាស់ល្អណាស់អាថាស្អាតណាស់ល្អណាស់ជាប់បាត់ថាក្រាន់តែការពារក្របដណ្ដប់កុំឲ្យវាល្ងាកុំឲ្យវាក្តៅរួចហើយក៏បោះបង់ចោលទៅដូចជាសំពុតដំបៅណាគ្រាន់តែរុំដំបៅតែយើងស្ដាយសំពុតដែលរុំដំបៅទេចិត្តខ្ទួយឈាមថាអត់ទេគ្រាន់តែការពារកុំឲ្យវាសັດបតីវាខំវាមកវាឈឺណាដូចហើយក៏យើងបោះចោលទៅយ៉ាងណាមិញរបស់ក្នុងលោកក៏ចឹងដែរសម្លៀកបំពាក់ក៏ចឹងអាហារភោជនក៏ចឹងទីនៅក៏ចឹងគេលៀនអភិជាជាឆ្នាំតកៅក្រំតែកំដរណែក្រំតែកំដរឲ្យទៅដល់តែប៉ុណ្ណោះណែរូបយើងព្រៀបដូចជាឡានព្រៀបដូចជាទូកហ្នឹងឯងគាត់កំដរជីកទៅដើម្បីឆ្លងដល់ត្រៃអាចពីត្រៃលាទៅប៉ុណ្ណឹងដូចហើយយើងបោះទូកចោលបើយើងបោះទូកចោលទៅឡើងទៅគោករួចឯងឡើងរួចយ៉ាងណាមិញខណ្ឌរបស់យើងរូបរបស់យើងក៏យ៉ាងនោះដែរត្រូវតែលះបង់ចោលអត់មានអ្វីដែលយើងត្រូវជាប់ទេរបស់ដែលយើងត្រូវតែលះបង់ចោលហើយយើងជាប់វាខំមិនខំសាច់ធေါ်ព្រោះថាមិនមែនខ្លួនប្រ
របស់ណាដែលមិនមែនរបស់ខ្លួនរបស់នឹងជាសក់ព្រះទុកថារបស់នឹងជាទុកណារបស់នឹងជាទុកអត់សក់ទេអញ្ចឹងត្រូវតែដាក់បងចោលណាស់អញ្ចឹងក្នុងឱកាសគឺថាគាត់ជាយកសេចក្តីសង្ខេបរឿងជីវិតកថាថារូបនៅក្នុងលោកយើងនេះឲ្យយើងធ្វើម៉េចឲ្យមានបញ្ញាដោះស្រាយបញ្ហាជីវិតយើងរៀងខ្លួនវាគ្មានអ្វីក្រៅពីបញ្ញាទេបើដោះរួចណាកុំឲ្យក្តីដោះកុំឲ្យកូនដោះកុំឲ្យអ្នកដទៃដោះជំនួសទៅដោះជំនួសបោះមិនរួចមែនណាគេដោះរួចគេដោះរួចទៅគេទៅឥឡូវអ្នកឯងទៅផ្ទះខ្ញុំមកបោះហើយខ្ញុំមកវត្តមកបានរឿងគេទៅយើងអាចជាប់ផ្ទះនឹងទៀតទៅអ្នកចិត្តត្រូវតែដោះខ្លួនឯងត្រូវស្វែងរកបញ្ញាទើបបានខ្លួនណាពរជាងក្នុងឱកាសនេះក៏ឃើញថាពេលវេលាសំហេតុសំផលហើយមកដល់ហើយដែលមានមកកំណត់ចឹងដូច្នេះក៏សូមចាត់តែប៉ុណ្ណេះមុននឹងចប់នឹងក៏សូមសកសាធិការយាទញោមពុទ្ធបរិស័ទទាំងឡាយទាំងប្តីប្រពន្ធគ្រប់អង្គទាំងយាទញោមបុត្រសាទទាំងអស់ឲ្យបានជួបតែប្រទះនឹងសមាធិគឺការយល់ត្រូវគ្រប់គ្រប់គ្នាកំបីអខានើយចឹងក៏សូមសង្ខេបតែប៉ុណ្ណឹងចប់មកសាធុសាធុព្រះគុណណៃព្រះធម៌ចំហើយសង្ស្ដាយប៉ិនអវត្តព្រះគុណញ៉ាំងសង្ចរិតឲ្យចេញអានិតចេញមេតាឲ្យចេញអភ័យនឹងសន្តោឲ្យលើកលែងតោសត្វនេះនេះនឹងហើយអំណាញនៃសន្ធិយល់ព្រះធម្មីពីរូបយើងខ្ញុំសមាទានរតនៈត្រៃទីពឹងយំថ្ងៃដោយច្បងច្បាំងសัญចាក្នុងចិត្តអត់ក្រឡាំងជាកូនចៅព្រះគ្រានិងហងសូមអនុមោទនីសូមអនុមោទនីបុណ្យសូមអនុមោទនីមហាកុសល